សួស្តីបងប្អូននិងប្រិយមិត្តទីគោរពនិងជាទីរាប់អានទាំងអស់គ្នាគណៈពេលនេះបងប្អូនកំពុងតែទស្សនាការផ្សាយផ្ទាល់ចេញពីផ្សារធំទូសង្កាយគណៈពេលនេះគឺវេលាម៉ោង 5:15 នាទីទៅហើយណាមួយថ្ងៃនេះគឺថ្ងៃអាទិត្យផងប្រហែលជាមានបងប្អូនមួយចំនួនគាត់បានត្រឡប់មកពីតាមបណ្ដាខេត្តហើយព្រោះថាថ្ងៃសៅរ៍អាទិត្យអញ្ចឹងពីបងប្អូននឹងតារាលេងតាមខេត្តអញ្ចឹងដោយសារតែព្រឹកមិញនេះគឺអ៊ីនធឺណិតមានបញ្ហានោះគឺអត់អាចធ្វើការផ្សាយផ្ទាល់បានឡើយព្រោះបើថាអ៊ីនធឺណិតបានដើរតាំងពីម្សិលមិញក៏ប៉ុន្តែឃើញថាដំណើរការនៃអ៊ីនធឺណិតដូចជាអត់ទាន់ល្អទេគឺមានន័យថាវាដើរយឺតដូច្នេះហើយវាជាមូលហេតុដែលមិនអាចធ្វើការផ្សាយផ្ទាល់កាលពីព្រឹកមិញដូច្នេះហើយល្ងាចនេះខ្ញុំក៏បានធ្វើការផ្សាយផ្ទាល់នេះគឺដើម្បីដោះស្រាយចង្អល់ដែលទាក់ទងជាមួយនឹងបញ្ហាបច្ចេកវិទ្យា smartphone បញ្ហាកុំព្យូទ័រក៏ដូចជាបញ្ហាផ្សេងៗជុំវិញពិភព IT ដូច្នេះហើយបងប្អូនដែលមានចម្ងល់ទាក់ទងជាមួយនឹងទូរស័ព្ទកុំព្យូទ័របងប្អូនអាចធ្វើការសាកសួរក្នុងគណៈពេលនេះពួកយើងនឹងត្រៀមលំផ្លាស់ចំនួនបងប្អូនបាទអញ្ចឹងបើសិនជាពេលនេះមិនតមានសំណួរទេពួកយើងនឹងឆ្លើយសំណួរបងប្អូនយើងដែលបានសួរនៅក្នុង message box បាទដោយសារតែមានសំណួរច្រើនមែនទែននៅក្នុង message box តាក់ទងនឹងបញ្ហាទូទៅជាមួយនឹងទូរស័ព្ទឬកុំព្យូទ័រដូច្នេះហើយខ្ញុំមានតែម្នាក់ឯងដូច្នេះហើយមិនអាចធ្វើការឆ្លើយតបបងប្អូនហ្នឹងឲ្យទាន់ពេលវេលាឡើយហើយណាមួយវិញទៀតក៏មិនសូវបានចូលទៅមើលក្នុង message box ដែរដូច្នេះហើយបើសិនជាបងប្អូនមានចម្ងល់អីផ្សេងៗនោះសូមអញ្ជើញមកសាកសួរនៅវីដេអូដែលធ្វើការផ្សាយផ្ទាល់វិញល្អជាងព្រោះថាពួកយើងអាចឆ្លើយសំណួរបងប្អូនភ្លាមៗតែម្ដងគឺមិនពិបាកទេដូច្នេះហើយបងប្អូនទាំងអស់គ្នានឹងគួរតែងាករេមកធ្វើការសាកសួរសំណួរផ្សេងៗជាមួយនឹង IT សុខស្រែតាមរយៈនេះឯងបាទអញ្ចឹងបងប្អូនដែលកំពុងតែទស្សនានឹងសូមធ្វើការជួយ share វីដេអូនេះទៅកាន់បងប្អូនយើងផ្សេងទៀតដើម្បីឲ្យបងប្អូនទាំងអស់គ្នាអាចមកទស្សនាទាន់ពេលហើយបងប្អូនដែលកំពុងតែទស្សនាដែលមានសំណួរផ្សេងៗហ្នឹងក៏អាចធ្វើការសាកសួរក្នុងគណៈពេលនេះផងដែរអញ្ចឹងបើសិនជាមិនតមានបងប្អូនយើងណាសួរសំណួរទេពួកយើងនឹងធ្វើការរកមើលសំណួរបងប្អូនយើងដែលបានសួរមកកាន់ message box នៃ message box ហ្នឹងឯងតែជាងគណៈពេលនេះក៏សូមសម្រាប់នៅបទចម្រៀងផ្សាយអារម្មណ៍ផងដើម្បីរងចាំបងប្អូនយើងមកសាកសួរព្រោះថាការផ្សាយផ្ទាល់របស់ពួកយើងនេះគឺមិនវែងឆ្ងាយទេគឺត្រឹមតែរយៈពេល20នាទីតែប៉ុណ្ណោះប៉ុន្តែបើសិនជាមានបងប្អូនហើយគាត់សួរសំណួរច្រើននោះពួកយើងនឹងបន្តការឆ្លើយសំណួររបស់បងប្អូនដល់ទីបញ្ចប់បាទអញ្ចឹងពួកយើងសូមចាក់បទចម្រៀងបាទអូខេច្រើនឆ្នាំមួយទៅទ្រង់សែនមកសៅនឹកព្រួយក្រែងពៅឆាប់ភ្លេចរឿងដើមរឿងបាត់ដំបងចងតងដង្ហើមកាលជួមស្រីឆ្នាំប្រដើសន្សានការរិចស្គូស្គីអូនដែរនឹងក្រុមក្នុងស្ទឹងសង្ដែរដូចដួងខែពណ៌ខួចមានស្នេហ៍នេត្រាពនរីហាត់ថាជ័យលហសងខ្មៅរំសាយបងគុណមិនណាយលិនខ្លួនឆោមឆាយរីសមណាំងស្នេហ៍វិញចិត្តប្រកអើយកុំបាច់គូអីនៅក្នុងលោកីស្រីល្អគ្មានទេមានតែរំដួលដងស្ទឹងសង្កាយ
rồi khuôn khai còn nơi chăm cho anh lấy rồi đây cả đình vơ vân rung sai tô mình chu cầm bọt đánh bạc ca mùi tông trai cầm ôn sạp nơi khăn đỏ bò linh thần nuôn lóng bong tung trọc bong để sạp khăn nô và chẳngต่อពីយើងបានរងចាំបងប្អូនយើងមួយ plan មកឃើញថាបងប្អូនយើងបានចូលទស្សនាក្តារគួរសមដែរហើយអញ្ចឹងឃើញថាក៏មានសំណួរពីបងប្អូនយើងច្រើនបាទតើតជាមួយនឹងបញ្ហាទូទៅអូខេអញ្ចឹងតើតជាមួយនឹងបងហេង KR បាទក៏សួរថា download ហើយ install Photoshop CS6 for Mac បាទអញ្ចឹងតើតជាមួយនឹងការ down កម្មវិធី Adobe Photoshop CS6 for Mac ហ្នឹងគឺងាយស្រួលទេគឺដល់ពីមុនយើងអាចចូលទៅកាន់ website មួយដែលល្អដែលធ្វើការ download ហ្នឹងគឺ website Kia.2 ដើម្បីធ្វើការទាញយកប៉ុន្តែឥឡូវនេះដោយសារតែ website ហ្នឹងត្រូវបានគេបិទជាស្ថាពរទៅហើយបងប្អូនក៏នៅតែអាចធ្វើការទាញយកដែរគឺបាទ website មួយចំនួនផ្សេងទៀតទាក់ទងជាមួយនឹងការ download តាមតរិនហ្នឹងដែរប្រងចាំមកបងប្អូនបាទអញ្ចឹង website ផ្សេងៗដែលអាចធ្វើការទាញយកហ្នឹងមានThe Pirate Bay បាទ The Pirate Bay. នេះហ្នឹង .2 ក៏អាចធ្វើការទាញយកបានដែរហើយបើសិនជាពិបាកទេយើងធ្វើការបង្ហាញតែម្ដងហើយប៉ុន្តែខ្ញុំសូមរីកខមមិនឲ្យបងប្អូនទាំងអស់គ្នាហ្នឹងអាចធ្វើការទាញយកទៅប៉ុន្តែធ្វើការទាញយកនៅ Photoshop CC បាទ CC 2015វិញល្អជាងព្រោះថានៅ Photoshop CS6 ហ្នឹងគឺឃើញថាដូចជាហួសសម័យដែរទៅហើយឃើញថាវាដូចជាមិនសូវ smooth ដែរអញ្ចឹងបើសិនជាបងប្អូនចង់ប្រើយើងក៏បង្ហាញបងប្អូនដែរណាតែតជាមួយនឹងការទាញយកគឺយើងនឹងបង្ហាញក្នុងពេលនេះតែម្ដងបាទអញ្ចឹងខ្ញុំនឹងបើកកុំព្យូទ័រ Mac តែម្ដងហើយធ្វើការបង្ហាញបងប្អូនពេលនេះតែម្ដងបាទយើងបើកហើយអញ្ចឹងបងប្អូនដែលមានសំណួរទាក់ទងជាមួយនឹងការ download កម្មវិធីសម្រាប់ Mac OS ហ្នឹងគឺយើងបានឃើញឥឡូវហើយបាទអញ្ចឹងខ្ញុំសូមតម្លាកាមេរ៉ាតិចដោយសារតែវានៅនឹងទៀតអញ្ចឹងបង្ហាញតិចបាទអូខេឥឡូវនេះយើងបានបើកកុំព្យូទ័រប្រភេទ Mac ទៅហើយដោយសារតែពួកយើងបានត្រៀមទុកឲ្យបងប្អូនធ្វើការសួរសំណួរទាក់ទងជាមួយនឹងកុំព្យូទ័រក៏ដូចជាទូរស័ព្ទដូច្នេះហើយយើងដាក់កុំព្យូទ័រពីរក្បែរគ្នាគឺទី1កុំព្យូទ័រប្រភេទ OS X ហើយនឹងខាងនេះវិញគឺជាប្រភេទ Windows បាទ Microsoft Windows Connect បាទអញ្ចឹងយើងនឹងរកចាំថាសំណួរបងប្អូនទាក់ទងជាមួយនឹងកុំព្យូទ័រប្រភេទ Mac ក៏ដូចជាប្រភេទ OS X ហ្នឹងឯងបាទយើងសូមដោះសារសិនដោយសារតែជាប់សារបាទបើកសិនបាទអូខេឥឡូវនេះយើងនឹងបង្ហាញបងប្អូនទាក់ទងជាមួយនឹងការទាញយកបាទការទាញយកប្រូក្រាមមួយចំនួនបាទនៅក្នុង website ផ្សេងៗទាក់ទងជាមួយនឹងកុំព្យូទ័រដែលដំណើរការដោយប្រភេទ Mac OS X បាទអញ្ចឹងបងប្អូនគឺមិនពិបាកទេនេះយើងគ្រាន់តែចូលទៅក្នុង website មួយមកបាទចូលទៅ website ណាក៏បានដែរបាទ browser ណាក៏បានបន្តមកជើងចូលមកក្នុង Google បាទបាទអញ្ចឹងខ្ញុំសូមបើកពលឺបន្តិចទៀតបាទដូចជាវា focus អត់ត្រូវហើយវាខ្សែពលឺបាទសុំបន្តិចបាទនេះដូចជាអត់ចាញ់ទេបាទប៉ុណ្ណឹងល្មមបាទអូខេអញ្ចឹងយើងប៉ុណ្ណឹងទៅហើយយើងចូលមកក្នុងនេះបន្តមកបងប្អូនវាយពាក្យថាបាទ the បាទយើងវាយពាក្យថា the pirate king បាទ the pirate បាទ the pirate bay .2 បាទឬក៏ the pirate bay .so បាទនេះបងប្អូនឃើញទេបាទបើសិនជាអត់ច្បាស់ហើយបងប្អូនអាចខមមិនមកប្រាប់ផងព្រោះថា
nơi đấy tôi chỉ khơi toàn miền lột nơi cầm mặt bóng phong là cho nên vì ai chỉ hai bóng phong mà khơi thì chẳng cô bóng phong nó cho một nông nick hai vừa ca bằng hai phóng bà nè website tại bóng phong ai chùm đua bà ai chùm đua website khi ra đọt thu đó cứ bóng phong ai cho mà cắn để phía đất bé đọt thu bà thế bóng phong bà bật sân chỉ bóng phong vì bà nông ca mới lúc trong nâng xe nó không nâng tại bà bà nó không có năng bà đơ bà đơ phía đất bé bà phía đất bé bà đót bà đọt phía đất bé bà đọt sổ à rồi có đọt thu à chắc bóng phong cho một website nâng máu hay bóng phong ai cơ ca tiền cho bà hai bà cho không nâng máu bà bật sân gì ở bác số một con của mình tập hóa mà nhưng các bạn luôn cái gì sao đây đi nhiều để mình đi bà ở tại đó nó nhiều điều này bà này cái chi interface là bảo viết bà này chơi cái data được kia đất bề bà và tao bắt bong thời ca bà thời ca ấy cứ thời ca Adobe Photoshop với cả cam tin trên mẹ mẹ nhớ một con vay máu mà vay Photoshop máu bà này Photoshop bàยัง vay Photoshop មកបាទបន្តមកយើងដាក់ CC ឬក៏ CS2 CS3 CS4 CS5 CS6 តាមបំណងចង់បានមកបន្តមកយើងដាក់ make ពីក្រោយផងមក MAC បាទបន្តមក enter មកបាទបន្តមកយើងរងចាំមួយ flat មកអូខេបន្តមកទៀតបងប្អូននឹងឃើញច្រើនបាទនេះនៅក្រៅនេះមានច្រើនបាទនេះគេដាក់ថា Windows Software បាទនេះគេមាន category របស់គេទី1គឺតកតងជាមួយនឹង Mac បាទ PSX ឬក៏ Windows Software មានច្រើនបាទជាងខាងក្រោមនេះសុទ្ធតែជា Windows Software ទេមានន័យថាបងប្អូនដែលជាអ្នកប្រើប្រាស់ Windows គឺអាចទាញយកបានខាងក្រោមនេះប៉ុន្តែសម្រាប់បងប្អូនដែលប្រើ Mac គឺខាងលើនេះបាទគឺនៅក្នុងនេះក៏ដូចជាមានតែមួយទេបាទមានតែ Photoshop CS5 បាទដូចជាមិនឃើញមានច្រើនលើក្នុងទៀតទេអញ្ចឹងបងប្អូនក៏អាចធ្វើការទាញយកដែរអញ្ចឹងជាមួយពេលក្រោយខ្ញុំនឹងរើសរកនៅwebsite ណាដែលល្អសម្រាប់បងប្អូនធ្វើការទាញយកនៅកម្មវិធីរបស់ Mac ដែលល្អព្រោះថាឃើញថា website ក្រៅអំពី Kia Auto ហ្នឹងក៏មិនសូវមានអីច្រើនណាស់ដែរក្នុងការទាញយកបាទដូចជា website The Pirate Bay នេះជាដើមបាទអញ្ចឹងធ្វើការទាញយកគឺនេះគាត់ទៅចុចទៅលើវាថា Get this torrent ហ្នឹងមកបាទទៅលើ Get this torrent ហ្នឹងមកបាទអញ្ចឹងយើងរងចាំមួយផ្លែបាទនេះបន្តមកនៅខាងចុងនេះវានឹងធ្វើការទាញយកបាទនេះនៅខាងនេះវានឹងធ្វើការទាញយកបាទនេះវាបានធ្វើការទាញយកដូចមកហើយបាទនៅខាងចុងនេះបាទបន្តមកទៀតបងប្អូនគាត់ទៅចុចទៅលើហ្នឹងទៅបាទនេះបាទចុចទៅលើហ្នឹងទៅវានឹងបើកកម្មវិធី uTorrent ជាមិនខានបន្តមកនេះវានឹងប្រាប់អំពីទំហំបាទប្រាប់អំពីទំហំរបស់វាហ្នឹងគឺនេះ 1G ជាងហើយនឹងមាន grade ផងដែរបាទអញ្ចឹងយើងចុច OK មកដើម្បីធ្វើការទាញយកបាទមកចុចប៉ុណ្ណឹងមកនេះវានឹងធ្វើការ download នៅកម្មវិធីដែលបងប្អូនចង់បានជាមិនខានបាទអញ្ចឹងឃើញថាវាអាចចំនួនដៃជើងរបស់កម្មវិធីរបស់ Kia Auto បានដែរក៏ប៉ុន្តែគាត់ថាវាមិនបានពេលលីងទេអញ្ចឹងបងប្អូនដែលមានសំណួរផ្សេងៗអាចធ្វើការសាកសួរក្នុងគណៈពេលនេះផងដែរបាទជាងខ្ញុំសូមមក flash សម្រាប់ធ្វើការឆ្លើយសំណួរបងប្អូន flash ណា Hello អូខេអញ្ចឹងយើងមើលសំណួរបងប្អូនយើងទៀតបាទបើសិនជាអត់មានទេយើងនឹងបញ្ចប់ការផ្សាយផ្ទាល់របស់យើងត្រឹមតែ20នាទីតែប៉ុណ្ណោះបាទអញ្ចឹងអធិស្ឋានផងបើសិនជាមិនមានសំណួរសួរឆ្លើយណាអូខេតកតងជាមួយនឹងសំសារៈបាទអីគេហ្នឹងអីគេហ្នឹងនឹងគាត់ចង់និយាយពីរឿងអីដែរហើយយើងក៏ចង់សួរតែគាត់ថាអីគេហ្នឹងដែរគាត់សួរគាត់និយាយហ្នឹងនឹងគាត់ចង់និយាយពីរឿងអីអត់មានក្បាលមានកតុយបាទតមកបងសត្យាទេពបាទបងសត្យាទេពហ្នឹងក៏សួរថា laptop Windows និង laptop Max មួយណាល្អប្រើជាងបាទតើតើជាមួយនឹងការប្រើប្រាស់នេះបាទខ្ញុំសូមមកផ្លែបងប្អូនលើទូរស័ព្ទផ្លែណាជួយសួរបងបុនតែខ្ញុំទៅជាអត់ទាន់ច្បាស់ដែរបងប៉ុន្តែខ្ញុំcheckឲ្យមើលពេលក្រោយព្រោះចម្លើយខ្ញុំគង់ជាប់ផ្សាយផ្ទាល់ដែរបុនតែខ្ញុំអត់ទាន់ច្បាស់ដែរ
bà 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 của bà biết đó bao vội năng về miền đọc lương vậy tới miền đọc lương nhá bữa đang đọc lương nháy phải cắt một buồn tè nó nó chết đó bữa bông bà bông tinh nhỏ của bà nó chầm ngâm copy của bà nó tên này mời của bà nhớ lên chứ mà tôi không biết nhưng mà kho tôi bong với buồn ha là những con tay con tí này còn hỏi mà tập chăm tí đó bà trong tuần ok sớm tôi đi mất lái được xa tại miền bong bóng những con tê mà su bò miến á bảo ok dân bà to nó sớm rồi bong bóng dân một dùng tiết mà nhưng có số thao laptop Windows năng phụ laptop bằng Mac năng mùi nào là opera chẳng nhưng có xôm cho từ tam năng bên ha cà phê tứ bia à tay từ lơ bà càng nghe là bong bóng bà sân gì dân con tại vô computer năng mà con tại trong mơ video chạy internet lên cam về thi thì tôi đó cứ bong bóng con tại pra chỉ mùi năng Windows tới bàn hỏi và phần tái rồi bong bóng tại trong pra chỉ lẹ cái nè mùi đài cái hai tham professional cho nên chỉ mùi năng tay hai professional đấy cứ đôi chỉ bong bóng do cái máu không cùng nó thì mỗi cứ dùng mà design chẳng sầm bong bóng đại dùng mà design cứ bắt chỉ trong trai hai chỉ mùi năng ca pra ở computerประเภท Apple và Mac OS นั่นคือยังอาจจะเป็นมาปลาขนมกลมน้องที่มือคือกัดต่อวิดีโอกัดต่อรูปทอดให้ลิงแกมันไปอยู่ในทุ่มตัวท่ากราฟิกระบบพวก Mac OS นี่คือหล่อเพราะฉะนั้นให้บางคนอาจจะเปิดการติงประเภท Mac ยังอยู่มาปลาหล่อเชียง Windows ตัวท่า Windows เป็นคลาสยังรันรูปเทียบถึงทุ่มได้ยังอาจแกงอาจจะยังเติมโดยเฉพาะที่ฮอตทาเรนบนชีสมาร์ทเนี่ยที่ทาง Windows กับบนชีbà của mẹ này có 4 chỉ cái vận tải nhưng cái thai đi tranh mẹ cái hai bà 4 chỉ nữa là sao ta mẹ bia rốt và bia ranในการthi ranในกราฟยังวิสมูทหล่อเชียงยังเคยทำเป็นหล่อเชียงนั่นนะlà sao tại nhân viên bảo bị sắc trongการประโดยเชียเป็นนี่จะดังbàนี่คือเชียคอมพิวเตอร์ได้ยิงกับปอนแต่ประนั่นคือประเภทแบกหนังไงใช่ยังเคยทำการประในสเปกแบบ spectacular ของคอมพิวเตอร์มาเนี่ยโดยเชียเลยbà RAM 4G Smart គ្នា Core i5 ដូចគ្នាបាទ Core i5 ដូចគ្នាហើយ VGA ដាច់ដូចគ្នាបាទ 2G ដូចគ្នាយើងឃើញថាការរ៉ាំរបស់ Mac នេះគឺ smooth ជាងវាដើរលឿនជាងអាហ្នឹងតកតងជាមួយនឹង graphic បាទតកតងនឹងបងប្អូនដែលប្រើកម្មវិធីធំៗមួយចំនួនដូចជា Photoshop CC 2015បាទពួកកែតវីដេអូដូចជា iMovie ដូចជា Final Cut Pro អីហ្នឹងគឺបងប្អូនអាចប្រើប្រាស់កុំព្យូទ័រប្រភេទ Mac នេះគឺល្អមែនទែនគឺបងប្អូនអាចប្រើប្រាស់វាយ៉ាងល្អបាទប៉ុន្តែបើសិនជាបងប្អូនគ្រាន់តែត្រឹមកាត់តល្មមអីទេក៏អាចប្រើប្រាស់ជាមួយនឹងប្រភេទ Windows បានដែរក៏ប៉ុន្តែគាត់ថាតម្លៃរបស់វានឹងគឺខុសគ្នាឆ្ងាយបងប្អូនបើយើងនិយាយពីថ្មីដូចគ្នាបាទ Windows និង Apple ណាយើងនិយាយពី spectacular របស់វានឹងគឺស្មើគ្នា RAM 4G Core i5 VGA ដាច់ 1G អីចឹងទៅហើយយើងនិយាយថ្មីដូចគ្នាហ្នឹងគឺប្រភេទ Mac ហ្នឹងគឺតម្លៃដល់ទៅពាន់បាទដល់ពេលខាង Windows យើងធម្មតានេះគឺដូចជា Dell ដូចជា Asus Acer អីចឹងទៅ Lenovo ហ្នឹងតម្លៃធូរថ្លៃទេត្រឹមតែបើ Core i5 ប្រហែលជា400ជាង500អីហ្នឹងថ្មីបាទឥឡូវយើងអាចប្រើប្រាស់បានជាមួយនឹង Core i5 បាទឃើញថាតម្លៃរបស់កុំព្យូទ័រពីរប្រភេទនេះគឺខុសគ្នាឆ្ងាយប៉ុន្តែវាអាស្រ័យទៅលើការងារបងប្អូនដែរបើសិនបងប្អូនធូរលុយហើយចង់ប្រើប្រាស់ល្អហ្នឹងគឺទិញ Mac យកមកប្រើមកគឺត្រឹមត្រូវហើយចាក់ដល់ជាមួយនឹង graphic ធំហើយនឹងនិយាយទៅវារ៉ាន់ smooth បងវាប្រើក៏បានអត់បញ្ហាប៉ុន្តែចាក់ដល់នៅខាង Windows ទៅវិញបើសិនជាយើងយកមកប្រើ graphic ធំហ្នឹងឃើញថាវាក៏អត់សូវដើរ smooth ល្អដែរតែនៅ graphic បាទអរគុណនៅសំណួរបងប្អូនយើងបាទបន្ទាប់ពីបងប្អូនយើងគាត់សួរមកហើយយើងនឹងឃើញបងប្អូនយើងសួរទៀតបាទរៀងណាលោកកកបាទប្រិយមិត្តចាស់បាទរវាង32 bit និង64 bit ខុសគ្នាដូច PC និង smartphone បាទតើតើនឹង system បាទបើយើងនិយាយពីចំនួន bit គឺយើងនិយាយពី system ដូច្នេះហើយ system 32និង64 bit ហ្នឹងគឺតើតើជាមួយនឹងការ run កម្មវិធីពីដំបូងហ្នឹងគឺការពីជំនាន់ Windows 7ចេញដំបូងហ្នឹងគឺអត់ទាន់ទៅមានទេកម្មវិធីដែល run ជាមួយនឹង64 bit ព្រោះថា64 bit និង32 bit ហ្នឹងគឺបើយើងនិយាយទៅវាជាកម្លាំងមួយដែលជំរុញឲ្យម៉ាស៊ីនដើរលឿនឬយឺតដែរបាទវាជាកម្លាំងមួយដែលអាចឲ្យកុំព្យូទ័រ
nâng bà dứt rồi còn lươn đám nâng hay khi ra này nè pra pra này mà dưỡng bờ dân gì nè một program tôi tới nó cứ như tay để pra dùng một này sang speed tôi pro á hay là vậy là xa tay nơi mà dưỡng nâng tôi sắp này làm na ca trong ca một program nó cứ VC kia dùng một này sang speed bit tôi này hỏi bao món này mua dùng nguồn thông và pra dùng một này sang speed bit có bắt tay là nơi với máy phải chụp bắn tại tôi dùng một này ca pra pra cam bị thi thông thông đôi chia cam bị thi bà son này bị cá ở Photoshop rồi có cam thi có đeo draw thông thông nắng cứ bây giờ ran cho một sang speed bit đúng mình tha là bây giờ phở rồi bây giờ bao file thông như tới bị ai trang bị ai stop cái như thế mà ta bây giờ pra không chụp bốn biết cứ ở đây để sao tại vì ran smooth lò tại tôi chụp một năng machine là ná bà machine dương cho sam pi nó cứ dương ai pra cam thi ban xử lý trả chắc tập b cam thi mấy nó dùng thông thông nắng cứ cái pra chụp một không chụp bốn biết hai tại tôi chụp một năng thấy chụp tôi sắp có đôi khi này và tôi sắp có đôi khi này tại tôi chụp một năng tôi sắp xử lý trả chắc mình muốn cái pra để sang speed bit để mà ta tập b mà phải chụp bốn này cứ mà lao để sao ta cam thi đôi gì cái thông thông nó cứ cái vừa láสำหรับห้องสมุดบิดมีในทางกำลังมันเส้นเราแต่ห้องสมุดบิดมาอาจจะรันบานเพราะฉะนั้นฮะเกี่ยวกับเวอร์สมาร์ทโฟนนั้นเราไม่ได้จุ่มในเกมทำซ้อนได้แต่ในการไปทีมมาจุ่มนุ่มเตี้ยแต่ต้องจุ่มใน Adobe Photoshop แต่เลยตัวแทบไปแล้วก็โดยสมาร์ทโฟนนั้นก็เราไม่ได้เอาอย่างนั้นปราบสมาร์ทโฟนก็แทบไปแล้วได้มี CPU ประเภทห้องสมุดบิดของได้บ่าวคนจะพวกสมโนหรือเปล่าโอนเรือโกโก้บ่าเรือนาโนโกโก้บ่าวเพลงจังแต่ต้องอยู่มวยนั่งบองให้แค่อ๋อบองกำหนดมาเส้นคอมพิวเตอร์ IV ปัดบ่าวบ่า IV ปัดออโต้ออนแม็กบ่าแต่ต้องการบางห้างนี่คือจำนวนบางห้างบองเปกราวอีบ่าบองบางห้างบองเปกราวแต่ต้องอยู่มวยนั่งการปัดแม็กออโต้โปรทาการบางห้างบัดเส้นยังบางห้างเลยนี่คือทางเรื่องง่ายเลยใช่ไหมฮะคือทางมีส่วนรวมบางอย่างฉะนั้นเราเรียนมันอาจจะเป็นการกล่าวตีใช่ไหมฮะสมัยเจสไลฟ์ฟ้องส่งเราจำแต่สนาวิดีโอแต่ยังขอบเสียงจ้องแต่ต้องอยู่บนการปัดบ่าวการบัด make automatic นะบัดไอ้กำหนดเปย์บัด automatic นะโอเคmột tiệt bạn sẽ tôn cho môi năng SD mũi tê và mũi thì bái hào mạnh vòng bạn sẽ tôn cho môi năng SD mũi tế và đôi khi ở toàn cho bạn đá pro hai làm lại đây mai vậy nữa mà tê nó đôi khi ở toàn khơi là cái pra này mai tế bà của SD và khơi là phải mỗi chiềng được cái này hỏi nhưng mà toàn cho bạn làm lại đây bạn ta cho mình check mưa pekra cho mà bò đấy đây làm lại là sọc tên miên hay mà tê lấy nó miên đó không sập tê nó ba tầm trên mấy thay nắng khơi tha phụ sinh ghét chênh chẳng hết có toàn cho bạn làm lại đây chẳng ai tung bà ai tung lại đá mà một tê nó bị cần gì dân sân khá nữa nè thay việc tung pram rồi là chiên ấy bà nó nhom sân than chẳng bà một tha tầm lại lấy SD với lại chiên cây dù mà hai bà con là dùng núa bà bong tép tật da bà phần tay hay là mấy bàn ta auto cat up bàn auto cat up bàn mà đến có số thì thấy mới số bà sẽ con dùng môi nâng một bộ Mac OS và Mac OS nó đã auto cat up bàn thì bà sân chỉ bong trong pra chai nó lơ computer một page Mac nó cứ up bàn thì dùng môi trong auto cat tôi cho nên hãy bong 7 GMT phần tay trong comment về thi một tiết đặc biệt bong ai pra bán cứ bong ai praปีmột tí muối cứ bong ai pra chỉ muốn nâng cam vị thi cái hai tha bà cam vị thi dễ chọn để chung một tiết dù tới nó thằng pra dù đã mình nó bà bong ai pra cam vị thi parallel bà desktop parallel là cam thi nó viết đôi chỉ muối nâng VMware bỏ Windows đã cứ vì anh ở nhà đây bong nó thôi cài install nơi Windows mấy xinh cái trên vì non computer nâng để mùi lấy mình tha gì cái phong tập pra Mac bà gì cái phong tập pra Mac nắng hai bong bóng trong ran cam thi tại ran là PC Windows bản chẳng bong bóng cua ta làm la nơi từ cam thi parallel lắm làm mấy ai bong bóng ai ran cam thi ban đôi chiaประเภทAutoCAD đôi chia có để rồi ban này bà nó cứ dương gọi là pra chỉ là cái nạ sập đi mất mình tha dương nó pra computer ประเภท Mac ตัวด้ากับปัญหายังเมียนบัสนมูเตียบางบัสนไทยคลาดอย่างประกาศนั่นเลย Mac นั่นคือปลาการวิธี parallel ทำไปด่า Windows 7นึกด่า Windows 8 64 bit ให้ยังอาจตำรางการวิธี AutoCAD นั่นเลยทั้งบ้านได้มีในทางยังอาจจะรันบ้านนั่นเลยประเภท Mac นั่นบ่าวคนให้บัสนเชียปีบางของการปราบปรามจังเต้บองกับไอ้ปลาระเบียบมูเตียที่หาทางระเบียบ install ชาวแต่งมาดองคือตีมุ้ยบองอาโจตัว install ในขนมจีมวยใน bootcamp bà bột kèm nâng kia bằng ca lá nâng không cô bụng nón ao nè pra Mac nâng cứ ai pra Windows bàn đài pro tha pek lá nâng
ការប្រើប្រាស់មេងដូចជាធុញទ្រាន់ដែរដោយសារតែគេហៅថាពង close shot គឺវាអត់អនុញ្ញាតឲ្យយើងទាំងក្តៅញ៉ៃទេដូច្នេះហើយគឺអ្នកប្រើប្រាស់ប្រភេទមេងហ្នឹងគឺធុញទ្រាន់ដូច្នេះហើយគេក៏អនុញ្ញាតឲ្យបងប្អូនទាំងឡាយដែលជាអ្នកប្រើប្រាស់ប្រភេទMac OS ហ្នឹងគឺឲ្យយើងប្រើ Windows ផងដែរក្រែងលុយយើងចង់ប្រើណាគេក៏អនុញ្ញាតឲ្យយើងសិត Windows ឆៅនៅលើ Mac ហ្នឹងបានដែរគឺយើងប្រើ Bootcamp បាទនេះគឺគេហៅថា Bootcamp បាទ Bootcamp Assistant នេះបាទនេះគឺជាកម្មវិធីហ្នឹងបាទ Bootcamp Assistant ហើយបើសិនជាបងប្អូនចង់យល់ច្បាស់ថាគេសិតយ៉ាងម៉េចអីយ៉ាងម៉េចនោះគឺបងប្អូនអាចចូលទៅមើលក្នុង YouTube ដែលមានឈ្មោះថា Dara Finance នៅក្នុងនោះបងប្អូនអាចសើចថា how to install Mac OS X on Windows ឬក៏យ៉ាងម៉េចហ្នឹងគឺតាក់ទងជាមួយនឹង YouTube មានហើយបងប្អូនអាចធ្វើការចូលទៅមើលបានណាក្នុង channel របស់ YouTube ខ្ញុំបានចូលតែម្ដងបាទអញ្ចឹងតាក់ទងជាមួយនឹងការរ៉ាន AutoCAD ហ្នឹងគឺបងប្អូនអាចធ្វើតាមវិធីទាំងពីរយ៉ាងហ្នឹងបានបាទឥឡូវសំណួររបស់គាត់បានបញ្ចប់ទៅហើយយើងបន្តនៅសំណួរបន្តទៀតបាទបងស៊ីនយីយុកបាទបងស៊ីនយីយុកបាទឈ្មោះគាត់ចម្លែកដែរហើយក៏ឡូយម្យ៉ាងដែរបាទបើយើងប្រើសម្រាប់កាត់តរូបភាពឬវីដេអូតើ laptop គួរប្រើ laptop ឬ desktop បងសូមជួយណែនាំផងបាទតើតើជាមួយនឹងការកាត់វីដេអូនេះបងប្អូនគួរតែប្រើ desktop បាទព្រោះថាម៉ាស៊ីន laptop ហ្នឹងក៏យើងអាចកាត់តបានដែរក៏ប៉ុន្តែបងប្អូនមិនអាចស៊ូទ្រាំជាមួយនឹងការកាត់វីដេអូធំប្រភេទ Full HD ឬក៏ 4K បានឡើយដូច្នេះបងប្អូនគួរតែប្រើម៉ាស៊ីនពួក desktop វិញមកព្រោះថាបងប្អូនត្រូវដឹងថាគ្រឿងរបស់ desktop វាច្រើនហើយវាធន់នឹងកម្ដៅផងហើយ CPU ហ្នឹងគឺវាមានដង្ហើមធំវាមានគេហៅថាទឹក CPU ដើម្បីធ្វើឲ្យវាត្រជាក់មានដង្ហើមធំដែលធ្វើឲ្យវាត្រជាក់អញ្ចឹងការរ៉ាន់ការកាត់តរូបថតធំឬក៏ការកែក្រាហ្វិកធំ AutoCAD អីហ្នឹងឬក៏ប្រើក្នុងនៃកាត់តវីដេអូធំហ្នឹងគឺបងប្អូនត្រូវតែប្រើប្រភេទ desktop ហើយព្រោះថា laptop មិនអាចធន់ទ្រាំជាមួយនឹងការកាត់តក្រាហ្វិកធំបានឡើយនេះជាអ្វីដែលខ្ញុំចង់ណែនាំបងប្អូនឲ្យប្រើប្រាស់ desktop ក្នុងការកាត់ក្រាហ្វិកធំក៏ដូចជាការកាត់វីដេអូធំផងដែរគឺយើងទៅប្រើ desktop បាទគឺអត់ប្រើ laptop ទេ laptop បានតែបដោះអាសន្នទេបាទអរគុណបាទអញ្ចឹងអ្នកនយោបាយវ័យក្មេងបាទចង់ឲ្យបង្ហាញគោលពីរបៀបកាត់តវីដេអូនៅក្នុង Sony Vegas Pro 11បាទអូខេអញ្ចឹងតើតើជាមួយនឹងការបង្ហាញអំពីរបៀបនៃការប្រើប្រាស់ Sony Vegas Pro ហ្នឹងគឺយើងមិនអាចបង្ហាញបងប្អូនក្នុងគណៈពេលនេះបានទេដោយសារតែការបង្ហាញនោះគឺវាវែងឆ្ងាយដែរអញ្ចឹងខ្ញុំនឹងសន្យាថាខ្ញុំនឹងព្យាយាមថតនៅវីដេអូខ្លីៗនៃកលឹះល្អៗតើតើជាមួយនឹងការប្រើប្រាស់ Sony Vegas ជូនបងតែម្ដងប៉ុន្តែគឺអត់ពេលនេះទេគឺពេលក្រោយណាដោយសារតែការឆ្លើយសំណួររបស់យើងនឹងឃើញថាមានបងប្អូនយើងឆ្លើយច្រើនបាទសួរច្រើនយើងក៏ធ្វើការឆ្លើយសំណួរបងប្អូនយើងបន្តទៀតហើយបើសិនជាយើងនៅតែបន្តឆ្លើយវែងឆ្ងាយទៅគឺថាវែងឆ្ងាយមែនទែនហើយណាមកក៏មិនសូវច្បាស់សម្រាប់បងដែរអញ្ចឹងខ្ញុំនឹងថតវីដេអូផ្សេងទៀតដើម្បីឲ្យវាច្បាស់ហើយឲ្យវាស្រួលសម្រាប់បងក្នុងការសិក្សាទាក់ទងជាមួយនឹង Sony Vegas ជាមួយនឹងប្រភេទ Windows បាទអរគុណបាទបងហេង KR iMovie on Mac ប្រើក្តៅមិនហេះបងបាទតើតើនឹង iMovie ឬក៏កម្មវិធីណាផ្សេងៗដែលរ៉ាន់នៅលើ Mac ហ្នឹងគឺមិនថាកម្មវិធីណាក៏ដោយទេគឺវាត្រូវតែក្តៅអញ្ចឹងតែម្ដងព្រោះថាប្រភេទរបស់ computer របស់ Apple ហ្នឹងគឺគេបង្កើតឡើងដោយបាទស្របជាមួយនឹងលោហៈធាតុដែកដូច្នេះហើយនៅពេលដែលបងប្រើប្រាស់មិនថាកម្មវិធីណាក៏ដោយវាតែងតែឆាប់ស្រូបកម្ដៅដូច្នេះហើយវាក្តៅតែម្ដងមិនថាប្រើប្រាស់ iMovie ឡើយគឺវាក្តៅគ្រប់តែទាំងអស់ហ្នឹងកម្មវិធីណាក៏ដោយយើងសឹងថាមិនបាច់ប្រើកម្មវិធីអីទេយើងគ្រាន់តែបើកវីដេអូមើលហ្នឹងក៏វាក្តៅដែរដូច្នេះហើយគឺយើងមិនអាចកំណត់ថាដោយសារតែកម្មវិធី iMovie ហ្នឹងបានក្តៅទេគឺវាក្តៅគ្រប់តែកម្មវិធីទាំងអស់ហ្នឹងឲ្យតែយើងប្រើជាមួយនឹងពពួក Apple បាទអរគុណនៅសំណួររបស់គាត់បាទអញ្ចឹងជីវិតកូនមានថ្ងៃនេះព្រោះគុណម៉ែបាទព្រោះព្រះគុណម៉ែអរគុណនៅសំណួររបស់គាត់សួរថា Facebook លេងគៀងមានវិធីជួយបាត់គៀងទេបាទយើងតើតនឹងគៀងនេះខ្ញុំគិតថាប្រហែលជាគាត់សួរនៅលើ smartphone ហើយមកទៅប្រហែលជា smartphone របស់បងសេរីទាបហើយបងរ៉ាន់ជាមួយនឹងកម្មវិធី Facebook ចំនួនថ្មីហើយជាវាអត់សូវស៊ីគ្នាទេអត់ស៊ីមេត្រីគ្នាដូច្នេះហើយវាអាចធ្វើឲ្យទូរស័ព្ទរបស់បងហ្នឹងអាចគៀងបានដោយសារតែការលេង Facebook បាទអញ្ចឹងទេបងអាចបន្ថយនៅ version របស់ Facebook វាអាចជាហេតុធ្វើឲ្យបងអាចប្រើប្រាស់ Facebook ហ្នឹង smooth ល្អដោយអត់មានបញ្ហាគៀងអីទេបាទអរគុណនៅសំណួររបស់គាត់បាទអូនណាក៏សួរថា SSD និង HDD ខុសគ្នាដូចម្ដេចបាទបងប្អូនត្រូវដឹងថា SSD
ឬក៏ HDD ហ្នឹងគឺជាហាក់ឌីសដូចគ្នាតែប៉ុណ្ណោះបាទគឺជាហាក់ឌីសដូចគ្នាមើលទៅមានន័យថាវាជារបស់មួយដែលអាចផ្ទុកឯកសារជារបស់មួយដែលអាចផ្ទុកទៅនៅដូចគ្នាក៏ប៉ុន្តែវាខុសគ្នាត្រង់ថា SD ហ្នឹងវាដើរលឿនជាង AD ដោយសារអីដោយសារតែ AD ហ្នឹងហាក់ឌីសយើងធម្មតាកប៉ោងធំហ្នឹងគឺគេប្រើថាសបាទគេប្រើថាសនៅពេលដែលបងប្អូនចុចរ៉ាន់ចុចស្វែងរកឯកសារនៅលើ HDD ហ្នឹងគឺវាមានថាសមួយដើម្បីធ្វើការដើររកគឺវានឹងវិលបាទវាមានតនិចមួយដូចនេះលកាអញ្ចឹងវាវិលមកអញ្ចឹងវាអាចធ្វើការយឺតបាទអញ្ចឹងហើយណាមួយទៀតវាក៏អាចឆាប់ខូចជាង SSD ដែរហើយតម្លៃរបស់វាហ្នឹងគឺវាទាបជាង SSD ទេចំណែក SSD នេះគឺទៅតែចេញថ្មីទេគឺទៅតែចេញប្រហែលឆ្នាំចុងក្រោយនេះទេហើយការ build វាឡើងនេះគឺដើម្បីជំនួយក្នុងការប្រើប្រាស់ឲ្យលឿនបាទឃើញថាការបិទបើកម៉ាស៊ីនកុំព្យូទ័រនៅលើប្រភេទម៉ាស៊ីនថ្មីហ្នឹងគឺថាបិទបើកលឿនដូចទូរស័ព្ទអញ្ចឹងបាទយើងបិទបើកត្រឹមតែប្រហែលវិនាទីតែប៉ុណ្ណោះប៉ុន្តែតម្លៃរបស់វាគឺថ្លៃជាង AD ហើយការប្រើប្រាស់ពេលលឿនជាងហើយវាប្រើខ្លួនវាដូចជាលក្ខណៈ RAM អញ្ចឹងគឺវាជាប្រទេសមួយដែលមាន chip នៅលើហ្នឹងគឺវាអត់ប្រើថាសដូច AD ទេដូច្នេះហើយការប្រើប្រាស់រវាងពីរនេះគឺខុសគ្នាឆ្ងាយមែនតើមានន័យថាជាទូទៅខ្ញុំបានសាកល្បងហើយនៅពេលដែលយើងរកនៅឯកសារអីមួយបាទយើងរកដូចគ្នាខ្ញុំឃើញថាខ្ញុំ search ឈ្មោះមួយចឹងទៅខាង SD នេះគឺគេបានទៅមុនឧទាហរណ៍ថា10វិនាទីចឹង SD ហ្នឹងគេបានរកឃើញមុនទៅហើយចំណែក AD ហ្នឹងគឺអាចដល់ទៅ1នាទីឯណោះឃើញថាវាខុសគ្នាឆ្ងាយមែនតើ10វិនាទីនិង1នាទីវាខុសគ្នា50វិនាទីហើយហ្នឹងសម្រាប់ឯកសារល្មមចុះបើឯកសារធំទៅវិញអញ្ចឹងឃើញថាការរ៉ាំរបស់វាគឺខុសគ្នាឆ្ងាយអញ្ចឹង AD ហ្នឹងគឺវាមានភាពយឺតជាង SSD ក៏ប៉ុន្តែចង់និយាយបញ្ជាក់ប្រាប់ថាទាំង SSD ទាំង HDD ហ្នឹងគឺជា hard disk ដូចគ្នាក៏ប៉ុន្តែវាខុសគ្នាត្រង់រូបរាងវាខុសគ្នាត្រង់គុណសម្បត្តិក្នុងការរ៉ាំនឹងឯងហើយមួយទៀតហ្នឹងគឺខុសគ្នាឆ្ងាយត្រង់តម្លៃទៅទៀតបាទតម្លៃរបស់ SSD 128គឺបាទ$70ជាងឯណោះដល់ពេល AD វិញគឺ$70ជាងយើងអាចទិញបានចិត្តមួយតេណោះយើងឃើញតែវាខុសគ្នាឆ្ងាយមែនតើបាទអញ្ចឹងតកតងជាមួយនឹងសំណួររបស់អូនណាណាតកតងនឹងបញ្ហា hard disk ប្រភេទ SSD និង AD គឺបានបញ្ចប់ក្នុងពេលនេះបាទបន្តមកយើងនឹងឆ្លើយសំណួរបងប្អូនយើងផ្សេងទៀតបាទអូនណាណាក៏សួរបន្តទៀតថា Mac CPU i3 បាទ Core i3 ជំនាន់ទី6និង CPU Core i7 ជំនាន់ទី6របស់ Windows គួរយកមួយណាប្រើបាទតើក្នុងបញ្ហានេះគឺបាទជំនាន់ទីប្រហែលក៏អត់ទាន់នឹងរៀបរាប់ទេបាទជំនាន់ទី3ជំនាន់ទី6បាទ Core i3 របស់ Mac ហើយនឹង CPU Core i7 ជំនាន់ទីបាទអត់ស្គាល់គេដាក់ទីប្រហែលរបស់ Windows មួយណាក៏ប្រើបាទយើងពិបាកនិយាយណាព្រោះថា Core i7 ជំនាន់ទីបាទទីប្រហែលក៏អត់បានរៀបរាប់បាទប៉ុន្តែបើយើងនិយាយថា Core ជំនាន់ Core i7 ជំនាន់ទី1ជំនាន់ទី2ហ្នឹងគឺវាអាចរ៉ានល្អដែរបាទរ៉ានល្អចង់ស្មើ Core i3 ជំនាន់ទី6ហ៎បាទប៉ុន្តែឥឡូវវាអាស្រ័យទៅលើម៉ាស៊ីនផងបើសិនជាម៉ាស៊ីនយើងរៀងចាស់ដែរហើយវាស្ទុះហ្នឹងហើយយើងទៅចង់សាកល្បងជាមួយនឹង Core i3 ជំនាន់ទី6ទៅអត់រួចទេបងប្អូនដោយសារតែវាខុសគ្នាត្រង់អាយុរបស់វាមានន័យថាអាយុមនុស្ស40ឆ្នាំហើយទៅរត់ជាមួយមនុស្ស20ឆ្នាំជាងកំពុងតែកម្លាំងខ្លាំងក្លាយើងទៅយកមនុស្សអាយុ40ជាងមិនស្រួលលើសឈាមផងហើយរត់ជាមួយគ្នារត់មិនទៅរួចអញ្ចឹងឃើញថាឃើញភាពខុសគ្នារវាង Core i7 ក៏ដូចជា Core i3 ជំនាន់នេះគឺខុសគ្នាឆ្ងាយៗដែរអញ្ចឹងយើងពិបាកក្នុងការកាត់ន័យយល់ណាស់ប៉ុន្តែវាអាស្រ័យទៅលើទឹកលុយបងប្អូនបើសិនជាបងប្អូនចង់ប្រើឲ្យរ៉ាំកម្មវិធីបានល្អហើយតម្លៃសមរម្យគឺយកជំនាន់ចាស់ៗដែរមកបាទ Core i7 ជំនាន់ទី3ទី4នេះមកគឺល្អដែរក្នុងការប្រើប្រាស់បាទនឹងវាអាស្រ័យលើទឹកលុយបងប្អូនហើយគឺជាការតម្រូវជាមួយនឹងការងារបងប្អូនផងយើងពិបាកកាត់ន័យថាមួយណាល្អប្រើជាងណាបាទបន្តមកទៀតបងសត្យាបាទតើគ្រឿងប៉ុណ្ណាដែលអាចទៅ chat ណាបាទទៅ YouTube format ខ្ញុំអត់យល់សំណួររបស់គាត់ជួយចូលម្ដងទៀតមកខ្ញុំអត់ទាន់យល់បាទគ្រឿងប៉ុណ្ណាដែលអាចប្រើទៅ YouTube format បាទគ្រឿងប៉ុណ្ណាខ្ញុំអត់ទាន់យល់បាទចឹងគាត់ជួយចូលម្ដងទៀតមកបាទអញ្ចឹងបង KR ក៏សួរថា My computer RAM 16GB ពេល RAM Windows វាចែកទំហំ G គ្នាយ៉ាងម៉េចដែរបង
bạn chẳng sẽ to nâng ca chay tầm hôm đầu viên Mac hay nâng Windows nó lơ Mac của em nắng cứ vì miền option mỗi ở dân chay tiệc đà mà nè bên đây tha bởi sân kia mà hạt đi là bỏ giờ nắng cứ pram rồi chí vì nâng chay ở dân tiệc đà mà nè cứ pi rồi ha mà nè còn nãy dân cả chưa được ban này dân cả chưa được do khang Mac thông chiêng rồi cứ do khang Windows thông chiêng ban này còn nãy chỉ tu tới là những bạn khơi nó cứ vì nâng tục oi tầm hôm trong ca ran men trầm bài về 30 chỉ vì能ตกอ้อยแต่มาดองคือยังมันอาจធ្វើការបានទេយើងអាចជ្រើសរើសប៉ុណ្ណាវាអាស្រ័យទៅលើទំហំរបស់បងប្អូនបាទអរគុណនឹងចំនួនរបស់គាត់បាទបងអ្នកនយោបាយ3ក្មេងបាទអរគុណបងដែលចំណាយពេលវេលាដែលមានតម្លៃចែករំលែកបទពិសោធន៍នឹងបងស្នាចម្ងល់បាទដល់យើងខ្ញុំបាទអរគុណដូចគ្នាបាទអូនណាក៏សួរថា RAM 4G គួរសិត Windows 32 bit ឬក៏64 bit បាទហ្នឹងក៏វាអាស្រ័យតាក់ទងជាមួយនឹងការងាររបស់បងប្អូនដែរបើសិនជា RAM 4G នេះយើងអាចសិត 64G បានហើយប៉ុន្តែតម្លៃគេរកបងប្អូនថាកុំព្យូទ័រហ្នឹងគ្រឿងយកទៅហ្នឹងសម្រាប់ប្រើប្រាស់តែការបុកប្រូក្រាមការបញ្ចូលបទភ្លេងនោះគឺបងប្អូនគួរតែសិតជាមួយនឹង32 bit ទៅវាល្អជាងព្រោះថាវាដើរជាមួយនឹងកម្មវិធីរបស់ទូរស័ព្ទហ្នឹងច្រើនជាងប៉ុន្តែបើសិនជាបងប្អូនចង់យកវាទៅ design graphic អីហ្នឹងល្មមដូចជា Photoshop ដូចជា Sony Vegas ហ្នឹងគឺបងប្អូនគួរតែជ្រើសរើសយក64 bit ល្អជាងបាទអរគុណចំពោះនៅចំនួនបងប្អូនបាទបងរដ្ឋាស្មាលបាទបើសួរថាទូរស័ព្ទខ្ញុំថតអត់ការមកពីអីបងបាទទូរស័ព្ទថតអត់ការហ្នឹងអាចមកពីបញ្ហាផ្សេងៗទាក់ទងជាមួយនឹង storage បាទមានន័យថាម៉ាស៊ីនបងប្អូនហ្នឹង memory របស់វាពេញតែពេល memory របស់វាពេញហ្នឹងទៅបងប្អូនថតអត់ការទេនឹងមួយចឹងបងប្អូនគួរតែចូលទៅលុបនៅរូបភាពខ្លះឬឯកសារមួយចំនួនដែលឲ្យវាធំម៉ាស៊ីនវិញមកទី2គឺដោយសារតែវាកាំងប្រូក្រាមអញ្ចឹងបងប្អូនគ្រាន់តែបិទបើកម៉ាស៊ីនហ្នឹងបាទ restart ម៉ាស៊ីនហ្នឹងទៅគឺអាចឲ្យទូរស័ព្ទរបស់បងប្អូនហ្នឹងដំណើរការវិញផងដែរបាទហ្នឹងទាក់ទងនឹងការថតអត់ការទូរស័ព្ទហ្នឹងណាបាទកូនខ្មែរតែមួយបាទគាត់សួរថាបងមានកលឺដោះកូដកុំព្យូទ័រអត់បងបាទមានដែរដោះកូដកុំព្យូទ័របាទដោះលេខកូដហ្នឹងគឺមានប៉ុន្តែគាត់ថាអត់តាមបានធ្វើវីដេអូខ្ញុំដឹងថាបងប្អូនប្រហែលជាចង់ដឹងមែនតើបាទចឹងយើងអាចប្រើប្រាស់កម្មវិធីចំនួន1បាទខ្ញុំឃើញថាកម្មវិធីនេះល្អហើយខ្ញុំធ្លាប់បានធ្វើវារួចមកហើយគឺកម្មវិធីកូនបូតបាទខ្ញុំនឹងសរសេរនៅក្នុងចំណុចហ្នឹងតែម្ដងបាទកម្មវិធីកូនបូតហើយតើតើជាមួយនឹងវីដេអូហ្នឹងគឺនៅពេលក្រោយខ្ញុំនឹងបង្ហាញបងប្អូនប៉ុន្តែពេលនេះគឺអត់បានទេដោយសារតែបងប្អូនឃើញថាមានសំណួរច្រើនមែនតើបាទកូនបូតបាទចឹងបងអាចសាកល្បងចូលទៅកន្លែងកូនបូតហ្នឹងទៅហើយយើងអាចមើលវីដេអូបរទេសសិនទៅហើយបើសិនជាអត់ទាន់ច្បាស់ទេខ្ញុំនឹងគិតខំថតនៅវីដេអូនឹងបង្ហាញបងប្អូនតើតើជាមួយនឹងរបៀបនៃការដោះកូដរបស់កុំព្យូទ័រអរគុណបាទបងប្អូនក៏សួរថា iTunes យើងដាប់ដោយទៅវាបញ្ចូលអូតូតែម្ដងបាទក្នុង iTunes គឺប័ណ្ណចម្រៀងទូរស័ព្ទមានប័ណ្ណចម្រៀងគឺវាលុបចោលតែម្ដងពេលអត់ដូចទៅបាទតើតើជាមួយនឹងបញ្ហានេះគឺងាយស្រួលទេគឺបងគ្រាន់តែដាប់ដោយទូរស័ព្ទហ្នឹងហើយគឺបងត្រូវប្រយ័ត្នតែមែនតើនៅពេលដែលយើងដាប់ដោយចូលភ្លាមហ្នឹងណាវានឹងធ្វើការបើកនៅ iTunes បាទអញ្ចឹងយើងបញ្ញាប់បញ្ញាលបាទយើងបញ្ញាប់បញ្ញាលចុច cancel បាទអញ្ចឹងខ្ញុំសូមដាក់ឲ្យបងប្អូនមើលតិចតិចពីពិបាកដែរបាទបងប្អូនគ្រាន់តែដោតចូលទៅវាធ្វើការរ៉ាំអញ្ចឹងបងប្អូនចូលទៅភ្លាមហ្នឹងគឺបងប្អូនគ្រាន់តែចុច cancel វាឲ្យលឿនមកបន្តមកទៀតបងប្អូនមើលខាងក្រោមបាទមើលខាងក្រោមហ្នឹងគេនឹងឃើញដាក់ពាក្យថាautomatic sync when connected អញ្ចឹងបងប្អូនដោះគ្រីសនឹងចេញទៅគឺជាការស្រេចទៅហើយជាមួយនឹងការអូតូបាទអរគុណនៅសំណួររបស់គាត់ចឹងយើងទៅបន្តទៀតព្រោះថាបងប្អូនយើងឃើញសួរច្រើនមែនទែនបាទបេះដូងខ្មែរបាទបងគាត់សួរថាខ្ញុំចង់ដឹងពីរបៀបលុប account Gmail និង account Facebook បាទតើតើនៅបញ្ហានេះខ្ញុំនឹងធ្វើវីដេអូនៅពេលក្រោយព្រោះថាការបង្ហាញនេះគឺវាវែងឆ្ងាយណាស់តើតើជាមួយនឹងការលុប account Gmail ក៏ដូចជា account Facebook អភ័យទោសផងដែរនៅពេលនេះអញ្ចឹងបងប្អូនគួរតែរងចាំមើលវីដេអូពួកយើងនៅពេលក្រោយបាទអូនណាក៏សួរទៀតថា AMD និង Nvidia Nvidia បាទ Nvidia មួយណាគួរប្រើតើតើនឹង CPU បាទសំទោសគឺតើតើនឹង VGA បាទយើងឃើញថា VGA ដែលគួរប្រើហ្នឹងគឺគួរប្រើ Nvidia បាទឃើញថា smooth ល្អតើតើនឹង AMD ហ្នឹងក៏ល្អដែរប៉ុន្តែគ្រាន់ថាឃើញថាខ្ញុំប្រើប្រាស់សាររបស់ហ្នឹងគឺដើរដូចចាញ់ Nvidia បាទគួរតែយក Nvidia មកប្រើប្រាស់មកបាទ GTX បាទបន្តមកទៀតកម្មវិធីកំចាត់មេរោគ PC មានច្រើនមួយណាគួរល្អប្រើបាទកម្មវិធីដែលល្អប្រើហ្នឹងមានតែពីរទេបាទទីមួយគឺកម្មវិធីអាវ៉ាស់ហ្នឹងគឺយើងត្រូវតែ download អាវ៉ាស់ license បាទអាវ៉ាស់ដែលយើងទិញ
ឬក៏អាវ៉ាស់ដែលយើងអាចក្រែកបានប៉ុន្តែយកអា license 2017 2018មកនឹងល្អនិងមួយទៀតក្រៅពីអាវ៉ាស់ហ្នឹងគឺ Kaspersky បាទអញ្ចឹងបងប្អូនអាចប្រើ Kaspersky បានព្រោះថាកម្មវិធីហ្នឹងវានឹងscan នៅ file ណាដែលយើងអត់ស្គាល់ហ្នឹងហើយវានឹងសួរយើងបើសិនជាកម្មវិធីមួយចំនួនធំផ្សេងទៀតហ្នឹងវា scan កម្មវិធីណាហើយស្រាប់តែវាអត់សួរយើងគឺវា remove ចោលតែម្ដងតែទៅនឹង file EE ដូច្នេះហើយដល់ពេលនោះបងប្អូនអាចនឹងបាត់បង់ឯកសារប្រើប្រាស់មួយចំនួនអញ្ចឹងបងប្អូនគួរតែប្រើអាវ៉ាស់ហើយនឹង Kaspersky មកបាទតកតងជាមួយនឹងការប្រើប្រាស់កម្មវិធីកម្រិតមេរោគបាទយើងឃើញថាបងប្អូនដូចជាអស់សំណួរទៅហើយអញ្ចឹងឥឡូវនេះគឺរយៈពេលដែលជាវែងឆ្ងាយដែរហើយជាង40នាទីដែរហើយបាទជាង40នាទីដែរហើយអញ្ចឹងពួកយើងនឹងបញ្ចប់ការផ្សាយផ្ទាល់នៅពេលបន្តិចទៀតនេះបាទប៉ុន្តែមុននឹងធ្វើការបញ្ចប់ខ្ញុំសូមជូនដំណឹងដល់បងប្អូនសិនថាបើសិនជាបងប្អូនចង់រៀនផ្នែកបុកប្រូក្រាមទូរស័ព្ទចំនួនថ្មីនៅITឧស្សាហ៍នេះពួកយើងបានចាប់ផ្ដើមទទួលបងប្អូនឲ្យចុះឈ្មោះចូលរៀនហើយគឺតម្លៃនៃការសិក្សាត្រឹមតែ$100តែប៉ុណ្ណោះបងប្អូនអាចមករៀននៅទីនេះដោយមិនកំណត់ពេលវេលាឧបករណ៍និងពេលវេលារបស់យើងក្នុងការអនុវត្តគឺគ្រប់គ្រាន់ហើយពួកបងប្អូននឹងទទួលបាននៅឯកសារទាំងអស់របស់ពួកយើងគឺជាង4តែណោះហើយនឹងវីដេអូសម្រាប់ទុកយកទៅមើលពីក្រោយទៀតហើយថែមទាំងមានកម្មវិធីដែលខ្ញុំធ្វើឡើងដោយខ្លួនឯងសម្រាប់បងប្អូននឹងក្នុងការប្រើប្រាស់ក្នុងការទាញយក firmware ក៏ដូចជាបញ្ហាផ្សេងៗជាមួយនឹង smartphone បាទនឹងតើតើនឹងបងប្អូនដែលចង់រៀនផ្នែកបុកប្រូក្រាមហើយនឹងបងប្អូនដែលចង់រៀនផ្នែកដោះ Google account ដោះ Samsung account ដោះកូដប្រទេសនិងដោះ iCloud គឺពេលនេះគឺយើងបានបញ្ចុះតម្លៃសម្រាប់បងប្អូននោះគឺត្រឹមតែ$50តែប៉ុណ្ណោះ$50បងប្អូនអាចមកសិក្សានៅទីនេះបានដោយយើងរៀនរយៈពេលត្រឹមតែ3ថ្ងៃតែប៉ុណ្ណោះគឺលឿនមែនទែនព្រោះថាខ្ញុំនឹងបញ្យល់បងប្អូនហ្នឹងតែកលឹះល្អសំខាន់ហើយនឹងយើងរកកលឹះល្អហ្នឹងសម្រាប់ឲ្យបងប្អូនស្រួលយល់ហើយនឹងយើងមានវីដេអូហ្នឹងឲ្យបងប្អូនទុកមើលពីក្រោយទៀតបាទសម្រាប់លេខទូរស័ព្ទដែលអាចទំនាក់ទំនងបានក្នុងការចុះឈ្មោះចូលរៀនទាំងពីរផ្នែកនេះទាំងផ្នែកបុកប្រូក្រាមនិងផ្នែកដោះ iCloud ដោះកូដប្រទេសនេះគឺតាមរយៈលេខទូរស័ព្ទ096 30 4900 096 700 778អាស័យដ្ឋានរបស់យើងខ្ញុំគឺស្ថិតនៅកែងខាងកើតជាន់អង្សាធំទូសង្កែសូមបញ្ជាក់លេខទូរស័ព្ទម្ដងទៀតដោយសារតែមានបងប្អូនយើងសួរគឺ096 30 4900 096 700 778បាទអញ្ចឹងមុននឹងបញ្ចប់ការផ្សាយផ្ទាល់របស់យើងនេះគឺសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យជួបប្រទះតែនឹងសេចក្តីសុខគ្រប់ពេលវេលាទាំងអស់បាទជាពិសេសបងប្អូនដែលមកពីតាមបណ្ដាខេត្តនេះសូមឲ្យបងប្អូនសុខភាពល្អហើយនឹងសំណាងល្អនៅលើផ្លូវទាំងអស់គ្នាព្រោះថាចរាចរណ៍នេះលឿនណាស់បាទអញ្ចឹងអរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតពីខ្ញុំបាទតារា Finance Thank you.